លោកអ្នកនាងជាទីមេត្រីជាបន្តទៅទៀតនេះសូមបង្ហាញជូននៅកិច្ចពិធីមួយទៀតដែលបុរាណលោកឲ្យឈ្មោះថាពិធីកាត់សក់បង្កក់សិរីដល់គូស្វាមីភរិយាថ្មី ពិធីកាត់សក់ដែលបុរាណលោកតាក់តែងឡើងដើម្បីបូកបញ្ចូលទៅក្នុងពិធីមង្គលអាពាហ៍ពិពាហ៍នេះ ព្រោះចង់បង្ហាញថាថ្ងៃនេះជាថ្ងៃសេរីមង្គលដ៏ប្រសើរណាស់មុននឹងចូលខ្លួនទៅទទួលផ្កាស្លាជ័យកូនស្រីប្រុសត្រូវតែស្អិតស្អាងកាយឲ្យបានស្រស់ស្អាតថែមទៀតជាការពិតណាស់យើងក៏តែងសង្កេតឃើញថា ពិធីកាត់សក់អ្នកភ្លេងច្រើនមានលេងឆាកកំប្លែងខ្លីៗដើម្បីកំដរនិងលើកសរសើរពីសេរីមង្គលនៃថ្ងៃអាពាហ៍ពិពាហ៍ថែមទៀតផងកត្តានេះព្រោះចង់បង្ហាញឲ្យឃើញថាបើរូបកាយស្អាតហើយចិត្តក៏ត្រូវតែស្អាតនិងរីករាយស្មោះស្ម័គ្រសប្បាយផងដែរហើយនៅក្នុងផ្ទៃរឿងនៃឆាកកំប្លែងខ្លីនោះ កូនប្រំកាត់ទៀងអកូនស្រីសំ
Thank you.
ខ្ញុំសូមអញ្ជើញគុំដល់មកហើយឬនៅឡើយទៀតខ្ញុំនៅសំណែនប្រដាប់គ្រឿងសែនឯងផ្អើលឡើយកំរាលព្រះព្រំ